ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាតោះវិលត្រឡប់មកជុំញឹមខ្ញុំទៀតហើយថ្ងៃនេះគឺយើងមកញ៉ាំមីទៀតហើយគឺមានអីច្រើនទេគឺមានតែមីញ៉ាំមីរាល់ថ្ងៃហ្មងណាហើយនឹងជាមួយផ្លៅមាន់តោះឥឡូវកុំឲ្យបងប្អូនរង់ចាំយូរយើងមកញ៉ាំមីទាំងអស់គ្នាណាណែអូតើណឹងនេះសាំជួយយើងភ្លក់សាំជួយមួយសិនណាណាអេម៉ងហើយឥឡូវយើងមកភ្លក់ជាមួយផ្លៅមាន់ទឹកត្រីអះទឹកសលក់
Let's go. Chiết mỏng á. À, ឥឡូវនេះវីដេអូនាងខ្ញុំមានតែប៉ុណ្ណឹងទេកុំភ្លេចពុកម៉ែបងប្អូនជួយ like subscribe វីដេអូនាងខ្ញុំម្នាក់មួយផងណាអរគុណបាយបាយ